អង្គការបណ្ឌិតសាស្ត្រាចារ្យគឹមហៀងបង្រៀនថ្នាក់វិការពីការបង្រៀនថ្នាក់បណ្ឌិតទាំងអស់ធ្វើជាអំណោយសប្បុរសធម៌ជួយដល់មណ្ឌលម៉ែឈើនាថ្ងៃសៅរ៍ទី11ខែឧសភាឆ្នាំ2024អង្គការបណ្ឌិតសាស្ត្រាចារ្យគឹមហៀងបានដឹកនាំបុគ្គលិកវិមានសំណាងរួមទាំងនិស្សិតដែលជាបេក្ខបណ្ឌិតបានបរិច្ចាគថវិកាធនធាននិងសម្ភារៈក្នុងកិច្ចការសប្បុរសធម៌ជួយដល់ក្មួយៗលោកគ្រូអ្នកគ្រូនៅសមាគមអតិពឹងមណ្ឌលម៉ែឈើស្ថានៅផ្លូវបេតុងភូមិលិចវត្តសង្កាត់កំពូលខណ្ឌកំពូលរាជធានីភ្នំពេញថ្ងៃនេះថ្ងៃពិសេសមួយដែលសារតែក្រោយពេលដែលការរៀននិងការបង្រៀនមុខវិជ្ជាហ្នឹងមកចប់មកឆុងមាសដល់ពេលចប់មកឆុងមាសទៅក៏មានបងប្រធានថ្នាក់បន្ទូលហ្នឹងក៏បានលើកយោបល់ថារៀនចប់ទៅយើងគួរមានកម្មវិធីពិសេសមួយហើយខ្ញុំបាននិយាយតាំងពីដើមពេលដែលខ្ញុំចូលបរិញ្ញាបត្រថាខ្ញុំមកបរិញ្ញាបត្រហ្នឹងអត់យកលុយទេចំណូលពីការបរិញ្ញាបត្រគឺខ្ញុំបកគោលទៅឲ្យនិស្សិតពេលកម្រិតយកធ្វើទេទៅដល់ពេលជុំនីសម្រាប់ចិត្តថាឥឡូវចប់ហើយយើងយកលុយហ្នឹងយើងទៅជួយដល់អង្គការកុមារកំព្រាទៅហើយក៏ប្រងព្រះគាត់អ្វីដែលគាត់ពួកគាត់លើកឡើងអ្វីដែលខ្ញុំចង់ធ្វើវាត្រូវចិត្តគ្នាដល់ពេលអញ្ចឹងយើងក៏យកចំណូលពីការបរិញ្ញាបត្រខ្ញុំទាំងអស់ហើយពួកគាត់ក៏ថែមលុយទៀតអូលុយវាមិនវាតិចហ៎ពួកគាត់ថែមគ្នាប្រថែពីលើទៅបានវាមកល្មមដែរពួកយើងមកខ្ញុំផងហើយពួកគាត់ដូចជា20អ្នកជាងទៀតហ៎ក៏បានលុយមួយចំនួនមកទិញជាអង្ករទីមីគ្រឿងបរិភោគបរិភោគផ្សេងៗជួយដល់កុមារកំព្រានៅអង្គការមេឈើទៅថ្ងៃនេះខ្ញុំបានមានកិត្តិយសណាស់ដែលបានលោកគ្រូគាត់រៀបចំកម្មវិធីនេះឡើងហើយក្នុងគោលបំណងហើយយើងជាចែកម្លែកនៅអ្វីដែលយើងមានបន្តិចបន្តួចហើយជាការចូលរួមចំណែកដើម្បីអភិវឌ្ឍធនធានមនុស្សផងហើយនៅទីនេះយើងឃើញជាដែងថាក្មេងៗច្រើនហើយក្មេងនោះសុទ្ធតែក្មេងទូរគុតយើងថាក្មេងទូរគុតគឺគ្រប់បែបយ៉ាងអញ្ចឹងថ្ងៃនេះគឺយើងបានចែកម្លែកក្តីស្រឡាញ់ទាំងអស់គ្នាដើម្បីទៅឲ្យដល់ពួកគាត់ដើម្បីជាការលើកទឹកចិត្តដល់ពួកគាត់ហើយជាការចូលរួមចំណែកយ៉ាងសំខាន់ជួយដល់សង្គមជាតិហើយពិសេសគឺថ្នាក់ដឹកនាំរបស់យើងថ្នាក់ដឹកនាំរដ្ឋាភិបាលគឺគាត់ចង់ឲ្យយើងអស់គ្នាចេះសាមគ្គីគ្នាបាទក្នុងគុណតម្លៃណាមួយដែលយើងអាចជួយគ្នាទៅវិញទៅមកដើម្បីភាពរឹងមាំរបស់កម្ពុជាលោកញ៉ាមណ្ឌិតគីមៀងបាននាំយកកម្រៃដែលទទួលបានពីការបង្រៀនថ្នាក់បណ្ឌិតមុខវិជ្ជា Brand Marketing and SME Strategy ដែលបានចំណាយពេលវេលាអរិយៈពី4ខែនិងបានដឹកនាំបុគ្គលិកក្រុមហ៊ុនបរិយវិមានសំណាងក្រុមហ៊ុន Kelly William Cambodia KW រួមទាំងបេក្ខបណ្ឌិតដែលជានិស្សិតនៅក្នុងថ្នាក់បណ្ឌិតរបស់លោកញ៉ាយកទៅប្រើប្រាស់លើការកសាងហេដ្ឋារចនាសម្ព័ន្ធនានានៅក្នុងសាលាទិញឯកសណ្ឋានសិស្សនិងសម្ភារៈសិក្សាជាដើមឆ្លៀតក្នុងឱកាសនោះដែរលោកញ៉ាសាស្ត្រាចារ្យបណ្ឌិតគីមហៀងក៏បានផ្ដាំផ្ញើនិងលើកទឹកចិត្តដល់ក្មួយៗទាំងអស់ត្រូវខិតខំប្រឹងប្រែងរៀនសូត្រឲ្យខ្លាំងពូកែដើម្បីក្លាយជាតំពាំងស្នងឫស្សីជាអ្នកបន្តវេននៅក្នុងការថែរក្សាការពារជាតិមាតុភូមិចូលរួមអភិវឌ្ឍសេដ្ឋកិច្ចនិងប្រទេសជាតិរបស់យើងទាំងអស់គ្នាជាពិសេសត្រូវជាឲ្យឆ្ងាយពីគ្រឿងញៀននិងលបែងអបាយមុខទាំងឡាយដើម្បីខ្លួនឯងគ្រួសារនិងសង្គមជាតិទាំងមូល